ជំរាបសួរប្រិយមិត្តបេះទាំងអស់គ្នាជួបគ្នាវីដេអូថ្មីថ្ងៃនេះអាប់ដេតដំឡើងវើសិនធំស៊ីសិនថ្មីគឺដល់ស៊ីសិន4ហើយសម្រាប់បេះរបស់យើងសម្រាប់ម៉ោងនៃការចូលលេងបើមិនម៉ោង2ម៉ោង3ហ្នឹងអាចចូលលេងបានហើយកុំភ្លេចចូលទៅអាប់ដេតនៅក្នុង Play Store និង App Store ទាំងអស់គ្នាពេលដែលគេឲ្យយើងអាប់ដេតព័ត៌មានអាប់ដេតមួយចំនួនខ្ញុំបានធ្វើនៅវីដេអូចាស់ហើយបើសិនជាបងប្អូនបានមើលហើយថ្ងៃនេះមកសរុបព័ត៌មាន
version 2.5.0 version thom mèn tên chăng update chop kê nưng ỏi chang deal jeung muoy chang deal nưng jeung vô tơ bâk show time phải chi bâk show time hay phụ ngày nưng kê chênh show time hay bong bôn jeung kê đâng tha show time chênh kê đai ឥឡូវយើងទៅ review វិស័យ time យកតែម្ដងទៅថាតើថ្ងៃនេះ show time មានអ្នកគេខ្លះនេះប្រិមត្តបែបទាំងអស់គ្នា show time ចេញឯងហ្នឹងគឺកម្ពុជាជើងឯកញាក់បាល់តែម្ដងដែលមាន Vinicius មាន Mares ជាមួយនឹង Mitoma 3នាក់ហ្នឹងដឹងចេញនៅក្នុងថ្ងៃហ្នឹង rating ពួកគាត់ដឹងតែកប់កប់ហើយគាត់មាន skill ពិសេសគឺរឿងញាក់បាល់ហ្នឹងតែម្ដងហើយមានប្រអប់ក្លាគោផ្សេងផ្សេងទៀតក៏ចេញច្រើននៅក្នុងថ្ងៃហ្នឹងដូចគ្នាមានប្រអប់ខ្លះយកទៅ match pass មានអាកន្លែង do nominating មាន POT មានអីហើយមាន pack crew អីហ្នឹងក៏គេដូរអញ្ចឹងដឹងគេដាក់ pack មកថ្មីអត់រឿង pack មួយអត់ច្បាស់ទេថ្ងៃហ្នឹងហើយខ្ញុំនឹង update ព័ត៌មានជូនបន្ថែមទៀតនៅ video ក្រោយមួយទៀតពេលដែលយើងដឹង event តែគេចេញព្រោះឥឡូវនេះខ្ញុំចេញ video នេះដំណាក់កាលដំបូងសិនប្រាប់ព័ត៌មាន update ប្រាប់ប្រអប់ក្លាគោអីមួយចំនួនឲ្យបងប្អូនយើងបានដឹងសិនឥឡូវយើងទៅដឹងបន្ថែមទៀតថាតើមានគេថ្មីមកខ្លះសម្រាប់ថ្ងៃហ្នឹងណាយើងចូលមកមើលវីដេអូនេះតែម្ដងខ្ញុំមើលខ្លីៗខ្លឹមតិចទេអានេះតកតងទៅនឹងការបន្ថែម slot player ខ្ញុំបានប្រាប់ច្រើនហើយបងប្អូនអត់ជល់មើលអាវីដេអូខ្ញុំនិយាយពីការ update ចាស់ទៅថាយើងអាចមានគេខ្លះ version ថ្មីអញ្ចឹងលើកនេះខ្ញុំមកកាត់ទេគឺយើងនឹងបន្ថែមចំនួនផ្ទុកកលាករយើងឲ្យឡើងដល់900ម៉ាច់ប៉ុន្តែយើងថែមម្ដងអត់ដល់900ទេគេឲ្យថែមម្ដង50ឯចង់ដឹងថែមម្ដង50យ៉ាងម៉េចមើលវីដេអូនេះដឹងហើយតោះអញ្ចឹងយើងអាចបន្ថែមបានដោយប្រើ GP អញ្ចឹងមើលទៅយើងបន្ថែមម្ដងបាន50កលាករបងប្អូនទាំងអស់គ្នាដោយចំណាយ500,000 GP អញ្ចឹង500,000 GP ឡើង50កលាករហើយចង់ឡើង50ទៀតខ្ញុំមិនដឹងថាត្រូវចំណាយ500,000ទៀតឬក៏ចំណាយ1,000,000កាក់អី GP អីអានឹងអត់ដឹងទេតែយើងមើលក្នុងហុកនេះយើងដឹងអ្នកគ្នា500,000បាន50កលាករឃើញទេឡើង50អីឃើញទេចំនួនផ្ទុករបស់យើងឡើងដល់550អេមអញ្ចឹងអូខេយើងទៅមើលរបស់ថ្មីមួយទៀត skill training ម្ដងខ្ញុំបានប្រាប់ឲ្យថាយើងអាច up skill កលាករឡើងដល់15និយាយទៅ skill កលាករក្នុងម្នាក់បាន10ឯតែ version ថ្មីនេះ up ដល់15ហើយ up មិនយើងមើលវីដេអូនេះនេះឧទាហរណ៍មួយទៅនេះអញ្ចឹង additional skill គឺមាន skill ចាស់អញ្ចឹងទៅហើយយើងបន្ថែម skill ថ្មីមកតែដើម្បីបានដល់ skill ហ្នឹងតោះយើងលេង event តោះកដោគេឲ្យឬក៏យើងដូរ eFootball point ដូរអីមិនយើងបានប្រដាប់ up skill ឬក៏យើងប្រើ GP យកទៅទិញព្រោះហ្នឹងមិនមែនសុកមានណាបងប្អូនប្រដាប់ up skill កលាករអញ្ចឹងយើងមើលបន្ថែមមិនអញ្ចឹងបន្ថែមមកមានអីបាក់ទេគាត់បន្ថែម skill ថ្មីមកឃើញវាបាន skill ថ្មីហ៎អញ្ចឹងម្នាក់បានដល់15 skill អញ្ចឹងទៅហើយចំណុចពិសេសដែលយើងមិនសូវយល់ហ្នឹងគឺ Legacy Transfer Legacy Transfer ហ្នឹងការពិតគឺជាការ transfer កីឡាករថ្មីមួយឲ្យចូលមកកីឡាករចាស់របស់យើងឲ្យវាឡើងហ្នឹង power ឡើង rating ឡើងអីប៊ូសពេញហ្នឹងឥឡូវយើងមើលវីដេអូនេះរៀងយល់ខ្លះតោះនេះចាំមើលគឺឧទាហរណ៍ Odegaard មួយអញ្ចឹងអានេះគឺជា Odegaard ដែលយើងមាននៅក្នុងក្រុមយើងហើយយើងចង់ធ្វើការ Legacy Transfer អញ្ចឹងយើងនឹងយកអូឌីកាថ្មីមួយទៀតមកបញ្ចូលអូឌីកាដែលយើងមានហ្នឹងឥឡូវយើងមើលដឹងហើយបងប្អូននេះចាយើងចូលកន្លែងហ្នឹងមកហើយយើងទៅរកអូឌីកាថ្មីនេះឃើញអូឌីកាថ្មី rating តែ88ឯងអញ្ចឹងយើងនឹងបញ្ចូលអូឌីកាថ្មីហ្នឹងឲ្យចូលអូឌីកាចាស់របស់យើងជាមួយវាឡើង skill ឡើងអីអញ្ចឹងបងប្អូននេះបើ rating យើងមិនវាឡើងទេវាឡើង additional skill កន្លែងនេះគឺចង់បញ្ជាក់អញ្ចឹងឯងឃើញ skill ឡើងឯងអញ្ចឹងអានេះគឺជា Legacy Transfer ហើយខ្ញុំជឿថាវានឹងអាចមានអីពិសេសជាងនេះទៀតដោយសារអានេះក្នុងហូកវាមិនទាន់លម្អិតអស់ទេពេលដែលចេញ update ហើយយើងលេងទៅនឹងដឹងបន្ថែមហើយហើយបន្ទាប់មកទៀតមានអីទេគេគ្រាន់តែប្រាប់ថាមាន League ថ្មីដែលគេទើបដាក់ហើយមានកលកែមុខកលាករកែអីឲ្យស្អាតអញ្ចឹងទៅតែប៉ុណ្្នឹងទេនៅក្នុង version ថ្មីនេះនេះគឺជាការ update ព័ត៌មានដំណាក់កាលទី1នៅពេលដែលខ្ញុំដឹងថាថ្ងៃនេះមាន event អីបន្ថែមទៀតខ្ញុំនឹងធ្វើវីដេអូមួយបន្ថែមទៀតគំលេចរងចាំតាមដានទស្សនាហើយ subscribe YouTube Pack Media ចូលក្រុម Telegram Pack Media ដូចគ្នាជួបគ្នាវីដេអូក្រោយបាយបាយ